នាងបានឆោមដៃទទួលទឹកដូងពីខ្ញុំក៏ចាប់ដៃរបស់នាងរួចលើកទឹកដូងនោះមកអកម្ដងទៀតស្រាប់តែមានរសជាតិស្អិតអន្លាយខ្ញុំក៏សម្លឹងទៅមើលមុខរបស់នាងទឹកមុខប្រែទៅជារលេះរលួយមាត់ពោពេញដោយដង្កូវធ្លាក់មកក្ដុកកែវភ្នែករបស់នាងក្រឡោតលៀនចង់ចេញមកក្រៅទៅហើយក្លិនអាសោចនៃកម្រងសាកសពស្រាប់តែភាយក្លិនស្អុយពេញច្រមុះរបស់ខ្ញុំលោកតាសនបានបន្តទៀតថាទឹកដូងដែលនាងហុចឲ្យក្មួយផឹកហើយវាគឺជាអន្ទាក់ចងប្រលឹងពេលដែលក្មួយផឹកចូលទៅក្នុងខ្លួនប្រលឹងរបស់ក្មួយបានបែកជាបំណែករួចនៅយាមទីនេះធ្វើជាទេសកលរបស់នាងឮបែបនេះហើយរួចក្រឡេកទៅមើលដៃរបស់ខ្ញុំមានស្នាមដុំខ្មៅប្រៀបដូចជាស្នាមម្រាមដៃអាចបញ្ជាក់បានថាយប់មិញនេះគេពិតជាបានអស់ទាញព្រលឹងរបស់ខ្ញុំទៅពិតប្រាកដមែនចុះហេតុអ្វីបានជាខ្ញុំមិនស្លាប់ហើយហេតុអ្វីបានជាតារកខ្ញុំឃើញខ្ញុំសួរដោយក្តីងឿងឆ្ងល់គោរពជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់របស់ Channel ខ្ទមអរូបថ្ងៃនេះខ្ញុំនិយាយអំពីសាច់រឿងមួយដែលបានមកពីប្អូនប្រុសម្នាក់ដែលគាត់មានឈ្មោះថាសិលាគាត់រស់នៅភូមិរំជែកឃុំត្រពាំងប្រាសាទស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យប្អូនប្រុសគាត់បានចែករំលែកសាច់រឿងមួយដែលគាត់បានជួបប្រទះនៅក្នុងភូមិរបស់គាត់បាននិយាយប្រាប់ថាខ្ញុំមានឈ្មោះថាសិលាមានអាយុ24ឆ្នាំស្របុលស្រអែមព្រោះអីខ្ញុំជាកូនអ្នកស្រែចម្ការនៅថ្ងៃមួយនោះខ្ញុំបានជិះម៉ូតូចាស់របស់ខ្ញុំទៅលេងមិត្តភ័ក្តិនៅឯភូមិខាងជើងពេលដែលទៅដល់គាត់ក៏បបួលខ្ញុំធ្វើម៉ាស៊ីនបូមទឹកក្រោយពីការធ្វើម៉ាស៊ីនជួសជុលរួចរាល់ពួកយើងក៏នាំគ្នាញ៉ាំបាយរួចក៏ជជែកគ្នាលេងពេលនោះខ្ញុំក្រឡេកមើលម៉ោងគឺម៉ោង 10 កន្លះយប់ទៅហើយខ្ញុំក៏សុំលាមិត្តភ័ក្តិខ្ញុំត្រឡប់មកផ្ទះវិញតែគាត់និយាយថាឯងគេងសម្រាកនៅទីនេះមួយយប់ទៅធ្វើអីបើយប់ទៅហើយហ្នឹងខ្ញុំក៏ប្រាប់មិត្តភ័ក្តិខ្ញុំវិញថាម្ដាយរបស់ខ្ញុំបើមិនឃើញខ្ញុំត្រឡប់ទៅផ្ទះវិញទេគាត់ប្រកាសជាអង្គុយរងចាំខ្ញុំហើយមិនអីទេផ្លូវហ្នឹងខ្ញុំធ្លាប់ជិះតាំងពីតូចមកម្លេះគ្រាន់តែចង្ងាយប៉ុណ្ណឹងខ្ញុំជិះ 4-10 20 នាទីក៏ដល់ហើយពេលដែលខ្ញុំជិះដល់ចំការដំឡូងមីម៉េចក៏ចាប់ដើមត្រជាក់ពពកឡើងដុំខ្មៅបាំងអស់ពន្លឺព្រះច័ន្ទសំឡេងរៃនិងកណ្ដូបចាប់ដើមស្រែកប្រដេញគ្នាធ្វើឲ្យបរិយាកាសកាន់តែត្រជាក់ពេលនោះរាងកាយរបស់ខ្ញុំទាំងមូលស្រាប់តែព្រឺសម្បុរខ្ញាក់ខ្ញុំសម្លឹងទៅមើលដងផ្លូវមានភ្លើងព្រាលដែលចេញពីម៉ូតូចាស់របស់ខ្ញុំសងខាងផ្លូវទាំងមូលពោពេញទៅដោយដើមដំឡូងមីដែលមានខ្យល់បក់ល្វើយធ្វើឲ្យដើមដំឡូងមីប៉ះទង្គិចគ្នាលាន់ឮសំឡេងវូវូសំឡេងនោះពេលដែលខ្ញុំស្ដាប់យូរទៅប្រៀបដូចមនុស្សដែលកំពុងនិយាយគ្នានៅទីកន្លែងដែលងងឹតខ្ញុំជិះត្រង់ទៅមុខរហូតរួចក៏សម្គាល់ឃើញថាខ្ញុំជិះមិនផុតពីចំការដំឡូងមីនេះសោះធ្លាប់តែរដងខ្ញុំជិះតែមួយផ្លេតក៏ដល់ទៅហើយរួចក៏សម្លឹងទៅមើលម៉ោងស្រាប់តែម៉ោង 12 កន្លះទៅហើយខ្ញុំក៏នឹកឆ្ងល់នៅក្នុងចិត្តហេតុអ្វីថ្ងៃនេះខ្ញុំជិះអស់រយៈពេលដល់តែ2 ម៉ោងនៅតែមិនផុតពីចំការដំឡូងមីនេះសោះផ្លូវដែលជិះកាត់ចំការដំឡូងមីរួចក៏ដល់ផ្ទះអ្នកភូមិប្រែជាងងឹតសូនឆឹងដើមអំពិលធំមួយដែលសម្គាល់ថាដល់ភូមិរបស់ខ្ញុំក៏មិនបានឃើញរូបរាងខ្ញុំស្ថិតក្នុងភាពឯកាហើយងងឹតអារម្មណ៍របស់ខ្ញុំប្រែប្លែកព្រឺពីក្បាលដល់ចុងជើងមេឃចាប់ផ្ដើមអ៊ុលអាប់មេឃខ្មៅបំរុងនឹងរោភ្លៀងខ្ញុំក៏ទាញទូរស័ព្ទបំរុងខលទៅម្ដាយរបស់ខ្ញុំហើយក៏នឹកឃើញថាគាត់មិនប្រើទូរស័ព្ទនោះឡើយខ្ញុំក៏លេចទៅមើលអេក្រង់ទូរស័ព្ទឃើញថ្មនៅសល់ត្រឹមតែ 1% ប៉ុណ្ណោះរួចក៏ងងឹតសូនឆឹងខ្ញុំក៏ស្រែកច្រៀងបន្លប់ខ្លួនឯងហើយនិយាយលឺរួចក៏គិតក្នុងចិត្តថាក្នុងបរិយាកាសដែលងងឹតគ្មានផ្ទះប្រជាពលរដ្ឋបែបនេះតើខ្ញុំគួរទៅធ្វើអ្វីខ្ញុំព្យាយាមសម្រួលដង្ហើមហើយក៏គិតថា
ខ្ញុំត្រូវតែបើកទៅមុខទៅត្រង់ព្រោះការឈប់នៅកន្លែងដែលងងឹតបែបនេះវាមិនមែនជាជំរើសដ៏ល្អឡើយភ្លាមនោះម៉ូតូរបស់ខ្ញុំស្រាប់តែជិះកញ្ឆក់រួចក៏រលត់មួយកន្លែងតែម្ដងពន្លឺភ្លើងដែលជះចេញពីម៉ូតូដែលជាក្តីសង្ឃឹមតែមួយគត់របស់ខ្ញុំពេលនេះវាបានរលត់បាត់ទៅហើយខ្ញុំឈរនៅកណ្ដាលចំការដំឡូងមីដ៏ល្វឹងល្វើយស្ថិតក្នុងភាពងងឹតពេលនោះស្រាប់តែមានពន្លឺភ្លើងពណ៌លឿងទុំពោពេញចង្អេរដែលឃើញពីចម្ងាយភ្លើងនោះរីករួមខ្ញុំក៏គិតថាតើជាភ្លើងម៉ូតូរបស់អ្នកភូមិទេដឹងពេលដែលខ្ញុំគិតឃើញបែបនឹងហើយខ្ញុំក៏លើកដៃរាឆ្វេងរាស្ដាំកែឡូម៉ូតូរបស់អ្នកភូមិនោះក៏បានឃើញខ្ញុំតែពន្លឺភ្លើងនោះបែរជាបត់ទៅខាងឆ្វេងទៅវិញរួចក៏រលត់ពន្លឺតែម្ដងពេលដែលឃើញបែបនោះហើយខ្ញុំព្យាយាមធាក់ម៉ូតូរបស់ខ្ញុំខំប្រឹងធាក់ម្ដងហើយម្ដងទៀតនៅតែមិនឆេះសោះឡើយញើសដែលស្រក់ចេញពីក្បាលនិងជើងសក់របស់ខ្ញុំពេលដែលអាកាសធាតុកំពុងតែត្រជាក់ខ្លាំងខ្ញុំប្រឹងធាក់ចុះធាក់ឡើងរួចក៏អើតមើលប៊ូស៊ីថាវាឆ្លក់សាំងឬក៏យ៉ាងម៉េចហើយអាម៉ូតូកញ្ចាស់នេះពេលណាដែលអញត្រូវការវាបែរជាមកធ្វើຕົកអញទៅវិញពេលនោះម៉េចក៏ចាប់ផ្ដើមភ្លៀងខ្ញុំនៅតែព្យាយាមធាក់ម៉ូតូដដែលក្លិនសាំងក៏ចាប់ផ្ដើមភាយឡើងលីឡំក្លិនក្រអូបនៃដីដែលទៅតែត្រូវដំណក់ទឹកភ្លៀងពេលដែលខ្ញុំងើយមុខសម្លឹងទៅមើលសងខាងនៃផ្លូវស្រាប់តែឃើញពន្លឺភ្លើងផ្ទះប្រជាពលរដ្ឋទាំងដែលអំបញ្ញមិញនេះមិនបានឃើញពន្លឺភ្លើងអ្វីសោះឡើយខ្ញុំក៏នឹកងឹងឆ្ងល់រួចក៏យកដៃញីភ្នែកនៅតែឃើញផ្ទះប្រជាពលរដ្ឋដដែលខ្ញុំក៏ព្យាយាមបណ្ដាលម៉ូតូទៅត្រង់រួចក៏ជួបអ្នកស្រុកអ្នកភូមិដំណើររបស់គាត់មួយមិនលឺសម្រាប់ជើងសោះឡើយមនុស្សប្រុសឃើញមានស្លៀកខោខ្លីក្រោមក្បាលជង្គង់មានចងក្រមាជាប់នឹងចង្កេះរីឯមនុស្សស្រីវិញឃើញពាក់អាវហើយមានក្រមាចងជាប់នឹងខ្លួនខ្ញុំក៏បណ្ដាលម៉ូតូបន្តទៅមុខទៀតរួចក៏ឃើញមានលោកពូម្នាក់ឈរជក់បារីស្លឹកសង្កែផ្អែកនឹងរបងផ្ទះរបស់គាត់ខ្ញុំក្រឡេកទៅមើលមុខមនុស្សគ្រប់គ្នាមុខមាំគ្មានស្នាមញញឹមគ្មានការនិយាយស្ដីដើរមួយគ្មានសូរសម្រាប់ជើងសោះឡើយខ្ញុំក៏បន្តដើរទៅមុខដើម្បីទៅសួរលោកពូម្នាក់ដែលកំពុងតែឈរផ្អែកនៅនឹងរបងផ្ទះរបស់គាត់ខ្ញុំក៏សួរគាត់ថាជំរាបសួរលោកពូតើទីនេះគឺជាកន្លែងណាហើយវាមានឈ្មោះភូមិអ្វីគាត់ក៏តបវិញថាទីនេះគេហៅថាភូមិសុកសានតើឯងមកដល់ទីនេះមានគោលបំណងអ្វីខ្ញុំក៏បានរៀបរាប់ពីដំណើរដើមរឿងប្រាប់គាត់បន្តសួរខ្ញុំបណ្ដារួចក៏ជក់បារីគាត់បណ្ដាបារីនោះក្លិនឡើងឈ្ងុយដែលចេញពីស្លឹកសង្កែមួយសន្ទុះក្រោយមកក្លិនដោយឈ្ងុយឈ្ងប់នោះប្រែคล้ายទៅជាក្លិនកំរងដែលរលួយទៅវិញគាត់ក៏យកដៃចាប់ស្មារបស់ខ្ញុំដៃរបស់គាត់ឡើងត្រជាក់ស្រេបដូចខុសពីធម្មតាខ្ញុំសម្លឹងទៅមើលមុខគាត់មុខរបស់គាត់មានស្នាមញញឹមមុតមមរួចក៏ទម្លាក់ទឹកមុខចុះរួចក៏ប្រាប់ខ្ញុំថាឯងអាចឡើងទៅសម្រាកនៅលើផ្ទះរបស់ខ្ញុំបានចាំព្រឹកស្អែកចាំឯងត្រឡប់ទៅផ្ទះរបស់ឯងវិញចុះគាត់ក៏ចាប់ដៃរបស់ខ្ញុំតម្រង់ដើរឡើងទៅផ្ទះរបស់គាត់រាងកាយដៃជើងរបស់ខ្ញុំទាំងមូលប្រែជាល្វត់ល្វន់ទោះប្រកែកមិនចង់ឡើងក៏មិនអាចធ្វើបានពេលឡើងទៅដល់លើផ្ទះរបស់គាត់ខ្ញុំបានឃើញក្មេងស្រីម្នាក់ឈ្មោះរបស់នាងគឺនារីដំណើររបស់នាងមួយល្វត់ល្វន់សក់របស់នាងវែងត្រឹមត្រកៀករួចនាងក៏និយាយជាមួយខ្ញុំបងប្រុសបងមើលទៅដូចជាហត់ហើយបងអង្គុយនៅត្រង់នេះសិនចុះចាំខ្ញុំទៅយកទឹកឲ្យបងញ៉ាំរួចនាងក៏ដើរចូលក្នុងផ្ទះតែម្ដងនាងបានកាន់ទឹកដូងមួយផ្លែរួចក៏ហុចមកឲ្យខ្ញុំ
សម្ដីរបស់នាងល្វត់ល្វន់ផ្អែមល្ហែមគួរឲ្យចង់ស្ដាប់កាយវិការការនិយាយមួយសុភាពរៀបសារចេះរៀបពាក្យសម្ដីពេលនោះខ្ញុំក៏លើកទឹកដូងមកអកមានរសជាតិផ្អែមឈ្ងុយឆ្ងាញ់ក្លិនក្រអូបភាយជាប់នឹងច្រមុះនាងបានឆោមដៃទទួលទឹកដូងពីខ្ញុំក៏ចាប់ដៃរបស់នាងរួចលើកទឹកដូងនោះមកអកម្ដងទៀតស្រាប់តែមានរសជាតិស្អិតអន្លាយខ្ញុំក៏សម្លឹងទៅមើលមុខរបស់នាងទឹកមុខប្រែទៅជារលេះរលួយមាត់ពោពេញដោយដង្កូវធ្លាក់មកក្ដុកកែវភ្នែករបស់នាងក្រឡោតលៀនចង់ចេញមកក្រៅទៅហើយក្លិនអាសោចនៃកំរងសាកសពស្រាប់តែភាយក្លិនស្អុយពេញច្រមុះរបស់ខ្ញុំរីឯដៃរបស់នាងដែលកំពុងតែកាន់ដូងជាមួយនឹងខ្ញុំវិញស្រាប់តែមានសភាពរលេះរលួយរលេះសាច់ទាំងដុំមានដង្កូវចុះរវើកហើយក៏ធ្លាក់មកដល់ដីរួចខ្ញុំក៏ក្រឡេកមកមើលទឹកដូងពោពេញដោយចន្លេននិងដង្កូវល្វើកសភាពទឹកមានភាពពណ៌ខៀវស្រងាត់អន្តាយខ្ញុំក៏ក្រវែងទឹកដូងនោះចោលតែម្ដងរួចក៏ស្ទុះរត់នាងក៏ចាប់ជើងរបស់ខ្ញុំរួចយកទឹកដូងនោះមកបញ្ច្រកខ្ញុំម្ដងទៀតផឹកទៅឯងផឹកឲ្យអស់ទៅពួកអមមនុស្សប្រុសគ្មានណាមួយណាល្អទេសុទ្ធតែមនុស្សកុហកបោកប្រាស់ទាំងអស់កុំសង្ឃឹមតែឯងអាចចេញពីទីនេះបានឯងត្រូវនៅទីនេះនៅចាំបម្រើយើងអ្នកដែលបានផឹកទឹកដូងនោះប្រៀបដូចជាទឹកមុនដែលដកហូតចូលប្រលឹងមនុស្សឲ្យយាមនៅទីនោះអញ្ចឹងខ្ញុំក៏ព្យាយាមស្ទុះរត់ដៃជើងរបស់ខ្ញុំប្រែទៅជាល្វត់ល្វន់គ្មានកម្លាំងកំហែងរាត្រីដែលសែនអាចកំបាំងងងឹតសូនឆឹងធ្វើឲ្យខ្ញុំវិលមុខរួចក៏ដួលសន្លប់តែម្ដងពន្លឺព្រះអាទិត្យក៏ជះចាំងចំផ្ទៃមុខរបស់ខ្ញុំព្យាយាមបើកភ្នែកសន្សឹមយឺតរួចសម្លឹងទៅមើលព្រៃព្រឹក្សាពេលនោះខ្ញុំមានអារម្មណ៍ថាដូចមានអ្វីម្យ៉ាងដែលវាល្វើកនៅក្នុងមាត់របស់ខ្ញុំខ្យល់ដកដង្ហើមពោពេញដោយក្លិនគម្រោងស្អុយរលួយភាយចេញមកភាយពេលនោះខ្ញុំពិបាកក្នុងខ្លួនយ៉ាងខ្លាំងរួចក៏រត់ទៅក្អួតវាចេញមកស្រាប់តែឃើញកូនដង្កូវរវើករាប់រយក្បាលហើយមានទឹកអន្តាយដែលចេញពីក្នុងមាត់របស់ខ្ញុំពេលដែលខ្ញុំកំពុងតែពិបាកនឹងណែនក្នុងទ្រូងយ៉ាងខ្លាំងស្រាប់តែមានឃើញបរិសុទ្ធចំណាស់ម្នាក់ដើរមករកខ្ញុំសន្សឹមរូបរាងកាយរបស់គាត់ស្លៀកឈុតសប្រៀបដូចជាអ្នកកាន់សិលសិលាភ្ញាក់ឡើងក្មួយដឹងខ្លួនឡើងសំឡេងក្រឡូខ្លាំងមានអំណាចខុសប្លែកពីសំឡេងខ្មោចព្រៃកាលពីយប់មិញសំឡេងរបស់គាត់បានបន្លឺឡើងអង្រួនស្មារតីរបស់ខ្ញុំធ្វើឲ្យខ្ញុំភ្ញាក់ដឹងខ្លួនយឺតក្បាលរបស់ខ្ញុំចាប់ផ្ដើមឈឺខ្ទោកដូចមាននរណាម្នាក់យកញញួរមកដំរួចក៏សួរបរិសុទ្ធចំណាស់នោះថាខ្ញុំមិនមែនកំពុងតែនៅលើខ្ទមឫស្សីដ៏ចំណាស់មួយនោះទេឬគាត់ក៏តបវិញថាអត់ទេក្មួយកំពុងតែដេកននៀលនៅលើទួលភ្នោចាស់បុរាណមួយភ្នោនោះពោពេញដោយស្មៅដុះស្ទឹកទ្រមនិងកំទេចអំបែងថ្មបាក់បែកពេលដែលឮសំឡេងបរិសុទ្ធចំណាស់នោះនិយាយហើយខ្ញុំក៏ស្ទុះមើលជុំវិញខ្លួនរួចក៏មិនបានឃើញផ្ទះប្រជាពលរដ្ឋនិងគុំអាស័យដែលចំណាស់នោះទេបរិសុទ្ធចំណាស់នោះគាត់មានឈ្មោះថាតាសនគាត់បាននិយាយប្រាប់ថាទឹកដែលក្មួយគិតថាជាទឹកដូងហើយលេបចូលទៅក្នុងពោះកាលពីយប់មិញវាគឺជាទឹកគម្រោងសាកសពនិងទឹកភក់ដែលស្អុយរលួយចេញពីរណ្ដៅសាកសពនេះឯងខ្ញុំយកដៃទៅខ្វះអណ្ដាតរបស់ខ្ញុំដោយទឹកភ្នែកហូរសស័កសស្រាំដោយភាពខ្ពើមរអានិងគួរឲ្យភ័យខ្លាចទស្សនភាពនោះបានវាយលុកពេញខួរក្បាលរបស់ខ្ញុំស្ទើរឲ្យខ្ញុំខ្លាចទៅជាមនុស្សឈួតផឹកទឹកមុននេះទៅក្មួយប្រញាប់ឡើងបរិសុទ្ធចំណាស់ដែលឈរនៅពីមុខរបស់ខ្ញុំបានហុចផ្តិលដែលមានទឹកមុននៅក្នុងនោះយកមកឲ្យខ្ញុំផឹកទឹកមុនរបស់លោកតាសនមានក្លិនក្រអូបប្រហើរ
ដែលចេញអំពីស្លឹកឈើរុក្ខជាតិបុរាណពេលដែលខ្ញុំបានផឹកហើយធ្វើឲ្យអារម្មណ៍ដែលវង្វេងវង្វាន់បាត់បង់ស្មារតីរបស់ខ្ញុំប្រែទៅជាភ្លឺស្រឡះដឹងខុសដឹងត្រូវឡើងវិញយ៉ាងម៉េចហើយឯងបានធូរនៅក្នុងខ្លួនខ្លះដែរឬទេទឹកមុននេះវាគ្រាន់តែជួយបន្សាបជាតិដង្កូវពឹសដែលនៅក្នុងខ្លួនឯងប៉ុណ្ណោះប៉ុន្តែវាមិនបានជួយឲ្យឯងជាសះស្បើយនោះទេបុរសចំណាស់ម្នាក់នោះគាត់គឺជាគ្រូមន្តអាគមដ៏ល្បីល្បាញមួយអាយុរបស់គាត់ប្រហែលជា78ឆ្នាំទៅហើយរីឯរាងកាយរបស់គាត់មមួនដំណើររបស់គាត់ដើរតាណាមកណាគ្មាននរណាដើរទាន់ទេគាត់មិនមានបង្ហាញខ្លួនឲ្យនរណាបានឃើញងាយៗឡើយលុះត្រាតែអ្នកមាននិស្ស័យជាមួយនឹងគាត់បាននិយាយថាអ្នកកំឡោះឯងត្រូវខ្មោចបំបាំងភ្នែកហើយទើបបានជាទៅដល់ភូមិរបស់ពួកគេគាត់បានបន្តនិយាយទៀតថាប្រវត្តិទួលភ្នៅបុរាណនេះគឺជាប្រវត្តិភូមិចាស់មួយដែលនៅឆ្ងាយដាច់ស្រយាលពីភូមិគេដទៃរីឯភ្នៅបុរាណដែលឯងកំពុងតែដេកនៅនាលើនេះគឺជាភ្នៅរបស់ក្មេងស្រីម្នាក់នាងមានឈ្មោះថានារីនាងគឺជាក្មេងស្រីដែលកំសត់ម្នាក់ដែលបានស្លាប់តៃហោងអស់រយៈពេលជាច្រើនឆ្នាំនៅថ្ងៃមួយនាងបានដើរទៅចំការដើម្បីយកបាយទៅឲ្យឪពុករបស់នាងស្រាប់តែជួបប្រទះជាមួយនឹងព្រានព្រៃ4នាក់ដែលទៅតែចេញពីបរបាញ់សត្វនៅក្នុងព្រៃពួកគេបានធ្វើបាបនិងរលុបបំពាននាងរួចក៏សម្លាប់នាងយកសាកសពមកកប់នៅចិត្តចំការដំឡូងមីនេះឯងប្រលឹងរបស់នាងចង់គំនុំយ៉ាងខ្លាំងទៅលើព្រានព្រៃទាំង4នាក់នោះពួកគេបានស្លាប់ម្ដងម្នាក់រាងកាយរបស់ពួកគេភាគច្រើនគឺមិនមានគ្រឿងក្នុងនោះទេហើយបាត់បង់អវយវៈខាងក្រោមក្រោយពីការស្លាប់របស់ព្រានព្រៃទាំង4នាក់នោះហើយនៅក្នុងភូមិតែងតែបាត់មនុស្សប្រុសម្ដងមួយហើយការស្លាប់របស់ពួកគេគឺសុទ្ធសឹងតែដូចព្រានព្រៃទាំង4នាក់នោះអញ្ចឹងលុះក្រោយមកក៏ទទួលដំណឹងបានថានៅក្នុងភូមិនោះមានចៅព្រៃមួយក្រុមចូលមកប្លន់ពួកវាបានកាប់សម្លាប់និងរំលោភបំពានទៅលើក្មេងៗស្រីវាមិនលើកលែងសូម្បីតែកុមារនិងមនុស្សចាស់សោះឡើយនៅក្នុងភូមិពោពេញទៅដោយសាកសពដែលដេកកូននីលពាសពេញដីពួកវាបានប្លន់មាសពេជ្រកែវកងនៅក្នុងភូមិនោះទៅទាំងអស់រួចក៏ដុតបំផ្លាញភូមិនោះតែម្ដងធ្វើឲ្យភូមិនោះក្លាយទៅជាវាលហោស្ថានដែលគ្មានមនុស្សនៅលុះអស់រយៈពេលជាច្រើនឆ្នាំកន្លងមកកន្លែងនេះប្រែក្លាយទៅជាភូមិបំបាំងភ្នែកដែលតាក់ទាញអ្នកស្រុកអ្នកភូមិឲ្យមកដេកដួលស្លាប់នៅត្រង់កន្លែងនេះអ្នកស្រុកអ្នកភូមិហៅទីនេះថាទួលភ្នៅបុរាណដែលស្ថិតនៅភូមិរំចេកឃុំត្រពាំងប្រាសាទខេត្តឧត្តរមានជ័យលោកតាសនបានបន្តទៀតថាទឹកដូងដែលនាងហុចឲ្យក្មួយផឹកហើយវាគឺជាអន្ទាក់ចងប្រលឹងពេលដែលក្មួយផឹកចូលទៅក្នុងខ្លួនប្រលឹងរបស់ក្មួយបានបែកជាបំណែករួចនៅយាមទីនេះធ្វើជាទេសកលរបស់នាងឮបែបនេះហើយខ្ញុំស្ទើរតែលេចនោមដាក់ខោរួចក្រឡេកទៅមើលដៃរបស់ខ្ញុំមានស្នាមដុំខ្មៅប្រៀបដូចជាស្នាមម្រាមដៃអាចបញ្ជាក់បានថាយប់មិញនេះគេពិតជាបានអស់ទាញព្រលឹងរបស់ខ្ញុំទៅពិតប្រាកដមែនចុះហេតុអ្វីបានជាខ្ញុំមិនស្លាប់ហើយហេតុអ្វីបានជាតារកខ្ញុំឃើញខ្ញុំសួរដោយក្តីងឹងឆ្ងល់កាលពីយប់មិញម្ដាយរបស់ឯងមានការផិតភ័យព្រោះមិនឃើញឯងត្រឡប់ទៅផ្ទះវិញគាត់ក៏ទៅរកខ្ញុំឲ្យទាយជោគជតារិស័យរួចក៏ឃើញថាឯងត្រូវបានខ្មោចបំភាន់ភ្នែកឥឡូវឯងកំពុងតែស្ថិតនៅក្នុងភូមិភ្នៅបុរាណពេលដែលឃើញបែបនេះតាក៏ទាញកំបិតអាគមនិងទឹកមុនដើរសំដៅមកត្រង់កន្លែងនេះទាំងយប់គុំតបានអាគមរបស់តារារាំងនោះទេគុំអីនោះ
ព្រឹកព្រលឹមឡើងអ្នកភូមិប្រកាសជាប្រទះឃើញសាកសពរបស់ឯងដែលស្លាប់រឹងកំព្រឹសនៅទីនេះបាត់ទៅហើយអ្វីត្បិតថាយើងបានជួយឯងពីទីតាំងទួលខ្មោចតៃហោងនេះក៏ដោយគេនៅតែមិនព្រមដោះលែងឯងនោះទេពេលនោះលោកតាសនក៏ងើយមើលទៅលើមេឃគាត់បានឃើញពពកឡើងដុំខ្មៅមេឃក៏ចាប់ផ្ដើមខ្មៅអ៊ូលអាប់ទាំងដែលអំបញ្ញមិញនេះមេឃនៅបើកថ្ងៃភ្លឺក្រឡែតហ្នឹងលោកតាសនពោលថារឿងនេះវាមិនព្រមឲ្យចប់ងាយទេគាត់ក៏យកអំបោះគាថាពណ៌ក្រហមយកមកចងដៃរបស់ខ្ញុំរួចក៏និយាយថាក្មួយឯងបានលេបទឹកខ្មោចតៃហោងចូលទៅក្នុងពោះនោះមានន័យថាធាតុរបស់ឯងបានចងភ្ជាប់ជាមួយនឹងវិញ្ញាណរបស់នាងបាត់ទៅហើយយប់នេះច្បាស់ណាស់នាងប្រកាសជាមកដកហូតយកប្រលឹងរបស់ឯងយកទៅកន្លែងនាងមិនខាននោះទេសម្ដីរបស់លោកតាសនបានធ្វើឲ្យខ្ញុំត្រជាក់កញ្ចឹងកម្ដងទៀតខ្ញុំជាមួយនឹងលោកតាសនបានវិលត្រឡប់ចេញពីទីទួលភ្នូបុរាណនោះបំរុងទៅផ្ទះរបស់ខ្ញុំពេលទៅដល់ផ្ទះរបស់ខ្ញុំម្ដាយរបស់ខ្ញុំបានរត់មកអោបខ្ញុំដោយទឹកភ្នែកហូរសស្រាក់សស្រាំពេញផ្ទៃមុខរបស់គាត់រាងកាយនិងជើងដៃរបស់ខ្ញុំទន់ល្វត់ល្វន់គ្មានកម្លាំងកំហែងពោពេញដោយស្នាមចំដុំពាក់ពេញរាងកាយម្ដាយរបស់ខ្ញុំនិយាយទាំងទឹកភ្នែកស្រស់ស្រាក់សស្រាំថាកូនម្ដាយកូនមិនអីទេអីកូនបាត់តាណាដឹងអត់ថាម្ដាយរងចាំកូនអន្ទះសាវប៉ុណ្ណាដំណឹងលេចឮថាខ្ញុំត្រូវខ្មោចបំផន់ភ្នែកយកទៅទីតាំងភ្នូបុរាណនោះក៏សាយភាយពាសពេញភូមិប៉ុន្តែគ្មានអ្នកស្រុកអ្នកភូមិណាហ៊ានដើរកាត់មុខផ្ទះរបស់ខ្ញុំឡើយខ្ញុំក៏ចម្លែកនៅក្នុងចិត្តផងដែរម៉ោង 9 យប់លោកតាសនបានមកដល់ផ្ទះរបស់ខ្ញុំជាមួយនឹងគ្រឿងអាគមបុរាណរបស់គាត់ឲ្យខ្ញុំឡើងទៅលើផ្ទះរួចទាញទ្វារទាញបង្អួចបិទឲ្យចិត្តឆឹងលោកតាសនគាត់ក៏រៀបចំពិធីគាត់យកអំបោះសីមាពណ៌សចងជំវិញផ្ទះរបស់ខ្ញុំរួចព័ទ្ធជារង្វង់4ជ្រុងរួចក៏អុជទៀនចំនួន9ដើមយកមកដោតចំកណ្ដាលផ្ទះរបស់ខ្ញុំនៅពីមុខរបស់ខ្ញុំមានទឹកផ្តិលអាគមដ៏ធំមួយនៅក្នុងនោះមានសណ្ដែកស្លឹកក្រូចសើចនិងអាគមគាថាចានៅលើស្លឹកស្ពាន់ក្មួយប្រុសនិងញាតិញោមទាំងអស់គ្នាត្រូវស្ដាប់តាឲ្យបានច្បាស់គាត់និយាយទាំងទឹកមុខមុតមមនៃរបស់គាត់ក៏សម្លឹងទៅមើលទ្វារផ្ទះឲ្យតែហួសម៉ោង 12 យប់មិនថាឮសំឡេងអ្វីឃើញរូបភាពអ្វីឬក៏សំឡេងស្រែកហៅមកពីខាងក្រៅហាមដាច់ខាតមិនត្រូវឆ្លើយតបឬក៏ទៅបើកទ្វារឲ្យសោះត្រូវចាំបើសិនជាអំបោះខ្សែសីមានេះដាច់ជីវិតរបស់សិលាក៏ត្រូវបញ្ចប់ខ្ញុំដេកនៅលើកន្ទេលក្បែរម្ដាយរបស់ខ្ញុំដៃរបស់គាត់កាន់ខ្សែអំបោះសីមាបន់ស្រន់ទាំងភ័យខ្លាចទិដ្ឋភាពពេលនោះប្រែទៅជាស្ងាត់ជ្រងំសំឡេងសត្វល្អិតយំពីក្បាលប្រឡប់ក៏មិនបានឮស្រែកយំបន្តទៀតដែរពេលនោះក៏ដល់ម៉ោង 12 រំលងអធ្រាត្រខ្យល់បានបក់មកយ៉ាងខ្លាំងពីទិសទីទួលខ្មោចតៃហោងក្លិនភាយនៃគំរោងសាកសពបែរជាខិតគៀកមកដល់ច្រមុះរបស់ខ្ញុំខ្យល់នោះបានបក់មកលើដំបូលស័ង្កសីរបស់ខ្ញុំលន់លឺសូររោកដូចគេយកដុំថ្មមកគប់ពីលើអញ្ចឹងភ្លើងទៀនទាំង9ដើមដែលកំពុងតែមានពន្លឺស្រាប់តែប្រែពណ៌ទៅជាពណ៌ខៀវស្រងាត់ទៅវិញហើយអណ្ដាតភ្លើងនៅពេលនោះលោតរេរំយ៉ាងចម្លែកសំឡេងជើងដើរធ្ងន់ស្រដៀងនឹងមនុស្សដើរអស់ជើងដែលបាក់ដើរឡើងកម្មចដាផ្ទះឈើយឺតទ្វារផ្ទះនៅខាងមុខត្រូវបានគេបុករុញពីខាងក្រៅយ៉ាងខ្លាំងប៉ុន្តែដោយសារតែអំណាចខ្សែសីមារបស់លោកតាសនក៏រារាំងវិញ្ញាណទាំងនោះមិនអាចចូលបានឡើយរំពេចនោះមានឮសំឡេងមនុស្សស្រីយំសឹកសួលឡើងគួរឲ្យអាណិតបន្លឺឡើងពីខាងក្រៅម៉ែកូនត្រឡប់មកវិញហើយម៉ែបើកទ្វារឲ្យកូនផង
នៅខាងក្រៅត្រជាក់ខ្លាំងណាស់ថែមទាំងងងឹតទៀតសំឡេងនោះប្រៀបដូចជាសំឡេងបងស្រីរបស់ខ្ញុំដែលគាត់បានបាត់ខ្លួនអស់រយៈពេល7ឆ្នាំមុនបេះបិទគាត់បំរុងតែងាកទៅបើកទ្វារពេលនោះលោកតាសនក៏ស្រែកគំរាមថាកុំងាកឲ្យសោះសំឡេងនោះគ្រាន់តែជាសំឡេងខ្មោចតែហោងតែប៉ុណ្ណោះលោកតាសនគាត់ទាញយកកាក់ប្រាក់បុរាណយកមកសែបមុនរួចក៏បោះទៅលើទ្វារសំឡេងយំដែលអន្លាយប្រែក្លាយទៅជាសំឡេងសើចដ៏រន្ធត់រូបភាពស្រមោលខ្មៅដ៏ធំមួយសក់វែងដល់ដីហោះវីតវេនៅខាងក្រៅបង្អួចមុខមាត់របស់នារីដែលស្អុយរលួយស្រាប់តែលេចឡើងតាមជញ្ជាំងប្រឡោះក្តារនាងបើកភ្នែកធំរួចសម្លឹងមកមើលខ្ញុំដោយក្រសែភ្នែកខឹងសម្បាឯងបានផឹកទឹករបស់អញហើយឯងត្រូវនៅជាមួយនឹងអញប្រលឹងនៃអំណាចភាពគុំគួនរបស់នាងបានបង្កើតទៅជាខ្យល់ដែលបក់បោកមកលើទ្វារធ្វើឲ្យរបូតកន្លឹះខ្សែសិលសីមាពណ៌សក៏ចាប់ដើមឆេះម្ដងមួយសរសៃរួចក៏ដាច់ផឹងត្រង់បង្អួចពេលដែលខ្សែសិលដាច់ភ្លាមខ្ញុំក៏ស្ទុះក្រោកឈរហើយបើកភ្នែកធំដូចមនុស្សដែលគ្មានវិញ្ញាណខ្ញុំក៏ដើរតម្រង់ទៅរកបង្អួចដែលមានវិញ្ញាណរបស់នារីកំពុងតែលាដៃរងចាំម្ដាយរបស់ខ្ញុំព្យាយាមចាប់ដៃខ្ញុំពេលនោះខ្ញុំមិនបានដឹងខ្លួននោះទេរួចក៏រុញគាត់ដួលទៅជ្រុងម្ខាងលោកតាសនក៏ចាប់ផ្ដើមស្រែកខ្លាំងប្រឡងវិញ្ញាណត្រឡប់មកវិញគាត់បានដកកំបិតដែលបញ្ចុះទៅដោយមន្តអាគមយកមកអាដៃរបស់គាត់រួចយកឈាមនោះមកលាបលើក្បាលរបស់ខ្ញុំលោកតាសនបានសោតគាថាចងប្រឡងចុងក្រោយរួចក៏យកទឹកមន្តស្រោចលើខ្លួនរបស់ខ្ញុំគាត់ក៏ចាប់អង្គមួយក្តាប់យកមកសូត្ររួចក៏បាចទៅត្រង់បង្អួចធ្វើឲ្យចំប្រឡងរបស់នារីនាងក៏ស្រែកដោយក្តីឈឺចាប់រួចក៏ហោះបកក្រោយត្រឡប់ទៅភ្នូររបស់នាងវិញខ្ញុំបានដួលសន្លប់ស្ដុកស្ដឹងទៅលើដីម្ដងទៀតពេលនោះម្ដាយរបស់ខ្ញុំគាត់ក៏សង្កល់ឃើញថាស្នាមចំនៅលើដៃនិងលើដងខ្លួនរបស់ខ្ញុំប្រែរលាយបាត់គ្មានសល់ចំណែកឯដង្ហើមរបស់ខ្ញុំដែលធ្លាប់តែដើរដង្ហក់ប្រែជាមកប្រក្រតីវិញហើយសំឡេងខ្យល់បក់ដែលខ្លាំងក្លាបក់មកលើផ្ទះខ្ញុំប្រែទៅជាស្ងប់ស្ងាត់ដូចធម្មតាវិញសំឡេងមាន់ក៏ចាប់ផ្ដើមស្រែកបន្លឺឡើងអាចបញ្ជាក់បានថារាត្រីដែលសែនស្ងប់ស្ងាត់បានផ្លាស់ប្ដូរវេនទៅជាកំឡុងព្រះអាទិត្យវិញគ្រួសាររបស់ខ្ញុំនិងលោកតាសនបានទៅបបួលអ្នកស្រុកអ្នកភូមិដើម្បីមកធ្វើពិធីរំដោះវិញ្ញាណនៅឯភ្នូរបុរាណលោកតាសនបានធ្វើពិធីឧទ្ទិសបុណ្យកុសលឲ្យវិញ្ញាណក្ខន្ធដែលរងទុក្ខវេទនានៅទីនោះរួចគាត់និយាយថាសូមឲ្យអ្នកទាំងអស់គ្នាបានទទួលបុណ្យកុសលដែលខ្ញុំធ្លាប់ធ្វើបានស្មើគ្នារួចសូមទៅកាន់សុគតិភពចុះក្មួយស្រីសូមឯងរងាប់កំហឹងរួចឈប់ចងកម្មចងពៀជាមួយនឹងអ្នកស្រុកអ្នកភូមិទៀតទៅពួកគេទាំងអស់គ្នាគឺមិនមានកំហុសអ្វីឡើយមនុស្សយើងតែងតែមានល្អនិងអាក្រក់កុំព្រោះតែកំហឹងមួយឆាវទៅបំផ្លាញជីវិតអ្នកដទៃអ្វីដែលឯងបានធ្វើកន្លងមកគឺវាបាបណាស់ទៅហើយប្រឡឹងរបស់នារីក៏អង្គុយចុះរួចលើកដៃប្រណម្យសំពះទៅលោកតាសនលោកតាក៏ពោលថាល្អហើយចាំសូត្រភាវរកិច្ចតាមតាមួយសន្ទុះក្រោយមកប្រឡឹងរបស់នារីក៏រលាយបាត់សូន្យឈឹងតាំងពីពេលនោះមកលែងមានប្រឡឹងវិញ្ញាណដែលលោកបន្លាចអ្នកស្រុកអ្នកភូមិតទៅទៀតខ្ញុំក៏លោតជង្គង់អរគុណទៅលោកតាសនដែលគាត់តែងតែជួយសង្គ្រោះជីវិតរបស់ខ្ញុំនាពេលកន្លងមកគាត់ក៏ទាញយកអំបោះខ្សែសីមាពណ៌ក្រហមយកមកចងដៃខ្ញុំម្ដងទៀតរួចក៏ពោលឡើងថាចាប់ពីពេលនេះទៅឯងត្រូវចាំកុំតាណាតែម្នាក់ឯងនៅពេលយប់ប្រលប់ត្រូវចេះជួយសម្ដោះដល់អ្នកដទៃកុំមានភាពលុបលន់និងប្រមាថដល់អ្នកណាឲ្យសោះគាត់បានហុចកាក់ស្ពាន់ដែលចារដោយគាថាយកឲ្យខ្ញុំ
ហើយក៏ប្រាប់ខ្ញុំថារក្សាទុកវាឲ្យបានល្អទៅវាជារបស់ល្អទុកតកូនតចៅរបស់ឯងកាន់តែប្រសើរទៀតចាប់តាំងពីពេលនោះមកខ្ញុំមិនដែលបានឃើញលោកតាសនម្ដងទៀតនោះទេហើយកាក់ស្ពាន់ដែលគាត់បានឲ្យមកខ្ញុំតែងតែដាក់តាមខ្លួនជានិច្ចពេលដែលខ្ញុំទៅដល់ទីណាគឺខ្ញុំមិនមានការភ័យខ្លាចឬក៏ចាញ់ច្រាតគេឡើយចំពោះសាច់រឿងមួយនេះមានត្រឹមតែប៉ុណ្ណឹងហើយបើសិនជាពុកម៉ែបងប្អូនចូលចិត្តសាច់រឿងនេះអាចខមមិនជាមតិឲ្យខ្ញុំបានដឹងផងហើយបើសិនជាមានពាក្យពេចន៍ត្រង់ណាដែលមិនសមរម្យសូមពុកម៉ែបងប្អូនមានការយោគយល់អធ្យាស្រ័យពីរូបខ្ញុំសូមអរគុណសូមគោរពលា